បាទសួស្តីពុកម៉ែបងប្អូនជាទីរាប់អានអឺនៅភូមិដូនដងបាទអឺស្រុកបារាយបាទខេត្តកំពង់ធំឥឡូវនេះបានបង្កើតមួយស្មុកទៀតហើយឥឡូវនេះបាន4ហើយបាទ4បាទបាន4អានេះមេទី2បាទមេទី2បាទនេះបាន4ណាបាទវារកកើតប្រហែលថ្ងៃឥឡូវនេះបានសម្ដេចបាទនេះឥឡូវដើរត្រែត្រែត្រែវាមិនទាន់ រណៃរងជើបាទនេះដល់ហ្នឹងហើយហើយតើពុកម៉ែបងប្អូនរចនាអារម្មណ៍ឲ្យតំណែងខ្ញុំបាននៅកំពង់ថ្មបាទស្រុកបារាយកំពង់ធំយើងតែម្ដងបាទនេះនេះអឺជោគទី2បាទនេះកាត់ទី2បាទតំកាត់មុននឹងបន្តិចហ្នឹងបាទហ្នឹងហើយបែនេះវារៀងកាយបន្តិចមិនឲ្យកូនបើឯងបាទហ្នឹងហើយអានេះកូន10បាទនេះ10បាទមេ10ហើយសបរឿងសសទាំងអស់អានោះក៏សនេះក៏សដែរបាទកើតមុននឹងបន្តិចឯងកើតប្រហែលជាម៉ោង8 9ហ្នឹងពេលព្រឹកហ្នឹងហើយបាទនេះកូនយ៉ាងនេះរឿងជើងណាស់ដែរនេះរឿងហោមកើតមកបាទនេះ10ហើយបាន10អានោះបាន9បាទមេរៀងឆ្លាស់តិចបាទមកកាយទេមកខូចសសទាំងអស់ប្រាប់មកលុកក្រោយនេះអាមុនក៏សដែរអា9នោះក៏សដែរហើយ10ក៏សដែរបាទសសទាំងអស់បាទបាទឥឡូវយើងបិទវីដេអូប៉ុណ្ណឹងចាំជួបនេះខាងបាទនេះកាយកាយបាទកូនបើតែកូនបាទនេះបាទឥឡូវហ្នឹងចាំមើលជួបខ្ញុំនៅវគ្គក្រោយៗទៀតបាទខ្ញុំធ្វើវីដេអូជូនបងប្អូនមើលបន្តទៀតបាទហ្នឹងហើយបាទបើសិនណាបងប្អូនចំណាប់អារម្មណ៍អាចតាក់ទងមកខ្ញុំបានខ្ញុំដាក់លេខលើៗហ្នឹងបាទអរគុណ។